សួស្តីជំរាបសួរអង្គពុំមិញបងប្អូនហើយឥឡូវ admin បានបង្ហាញនៅវីដេអូថ្មីទាក់ទងនឹង admin ធ្វើដំណើរទៅក្រុងភ្នំពេញពេលត្រីទៅលេងមិត្តភ័ក្តិដែលមកពីអាមេរិកហើយទៅជួបកូនគាត់ David ឆ្លាតណាកូនគេហើយកូន David គាត់ចូលចិត្តរឹតភៅណាប្រវត្តិកូនគាត់ប្រកែហើយម្ដាយគាត់កើតមកគាត់ប្រាប់ថាការកើតបានតាមអាទិត្យគាត់យករូបភាពឲ្យមើលដើម្បី reflection ជាមួយនឹងភ្នែកដល់ពីអាទិត្យមកគាត់អង្គុយអានសៀវភៅឲ្យកូនគាត់ស្ដាប់តែឥឡូវកូនគាត់បានដោយបំណងមែនកូនគាត់អង្គុយអានមួយថ្ងៃអស់3ក្បាលសៀវភៅហ្នឹងហើយឥឡូវ admin មកដល់ហើយឆ្លងបង្ហាញពី welfare Marriott Sky Bar នេះមិត្តភក្តិខ្ញុំហេងហើយនេះ David មក B